តែឥឡូវក៏ដូចជាសួស្តីអ្នកគ្នាបាទថ្ងៃហ្នឹងដែរខ្ញុំចេញមកសួរអ្នកគ្នាថាតើអ្នកគ្នាបានចាប់កៅអៅទន្សាយ4ឈុតនឹង3ឈុតនឹងហើយនៅអ្នកគ្នាបាទសម្រាប់ខ្ញុំគឺខ្ញុំអត់បានចាប់ទេអ្នកគ្នាមើលទៅពេញខ្ញុំទៅបាទគឺសល់មួយតែម្ដងបាទដោយសារតែខ្ញុំត្រូវយកលុយទៅធ្វើធុរៈអីផ្សេងផ្សេងអញ្ចឹងណាអ្នកគ្នាបាទគឺខ្ញុំអត់បានចាប់តកឬក៏ skin កៅអៅហ្នឹងទេកៅអៅហ្នឹងគឺខ្ញុំស្រឡាញ់ខ្លាំងតែអ្នកគ្នាគឺខ្ញុំស្រឡាញ់ពណ៌ក្រហមនិងពណ៌ខៀវអ្នកគ្នាគឺខ្ញុំថាគឺខ្ញុំស្រឡាញ់វាខ្លាំងតែអ្នកគ្នាបាទតែសមត្ថភាពយើងអត់ដល់អញ្ចឹងណាអ្នកគ្នាបាទយើងបានត្រឹមតែមើលទេអ្នកគ្នាបាទយើងគ្មានវាសនាបានចាប់វាទេអ្នកគ្នាគឺខ្ញុំស្រឡាញ់ខោឲ្យអាវវាខ្លាំងតែអ្នកគ្នាពណ៌ក្រហមឯពណ៌ពណ៌ពណ៌ខៀវនៅអ្នកគ្នាបាទហើយខ្ញុំលុយអ្នកគ្នាឆ្ងល់ថាបងលុយហ្នឹងយកធ្វើធុរៈអីគេបងបានបានបងឯងអត់បានចាប់ skin កៅហ្នឹងធុរៈនោះគឺអ្នកគ្នាគឺខ្ញុំទិញស្បែកជើងអ្នកគ្នាអ្នកគ្នាមើលតែស្បែកជើងចាស់ខ្ញុំទៅដឹងហើយអ្នកគ្នានេះចាំខ្ញុំដាក់រូបឲ្យមើលបាទបន្ទាប់ពីអ្នកគ្នាមើលស្បែកជើងខ្ញុំហើយគឺអ្នកគ្នាមានអារម្មណ៍មិនដែរបាទគឺថាស្បែកជើងខ្ញុំគឺថាស្អាតយកស្អាតយកតែម្ដងអ្នកគ្នាបាទហើយក៏ខ្ញុំបានទិញស្បែកជើងថ្មីដែរអ្នកគ្នាគឺវាអត់សូវខុសគ្នាប្រហែលតិចគឺវាស្តៀងតែគ្នាចាំខ្ញុំដាក់រួមមើលអ្នកគ្នាគឺថាវាបារ៉ានកប់ត្រីយោកប់ត្រីយោអញ្ចឹងណា My God! បាទបន្ទាប់ពីអ្នកគ្នាបានមើលស្បែកជើងថ្មីរបស់ខ្ញុំហើយអ្នកគ្នាមានអារម្មណ៍មិនដែរបាទគឺថាស្អាតយកស្អាតយកអញ្ចឹងណាអ្នកគ្នាបាទហើយអ្នកគ្នាកុំភ័យអាកៅទុនសាហ្នឹងគឺខ្ញុំនឹងចាប់តាមរអ្នកគ្នាបាទហើយអ្នកគ្នាមិនបាច់ភ័យថាបងបងញ៉ាត់ចាប់ skin កៅហ្នឹងទេអ្នកគ្នាកុំភ័យខ្ញុំនឹងធ្វើការចាប់ skin កៅហ្នឹងនៅថ្ងៃចុងក្រោយចឹងណានៅថ្ងៃទី1ឬក៏ថ្ងៃទី2ខ្ញុំនឹងធ្វើការចាប់វាចឹងណាអ្នកគ្នាបាទអ្នកគ្នាកុំភ័យខ្ញុំធ្វើការចាប់វាចឹងណាខ្ញុំនឹងដាក់ចំនួន2000តំបន់ដើម្បីចាប់វាចឹងណាគឺខ្ញុំស្រឡាញ់វាខ្លាំងតែបើខ្ញុំអត់ចាប់បើខ្ញុំអត់បានចាប់វាទេគឺថាខ្ញុំអត់អស់ចិត្តទេអ្នកគ្នាហើយ account នេះគឺខ្ញុំថាធ្វើការលក់ឲ្យគេទៀតអ្នកគ្នា account នេះគឺខ្ញុំធ្វើការលក់ឲ្យគេទៀតណាអ្នកគ្នាបាទខ្ញុំនឹងផ្ទេរ account ថ្មីឲ្យអ្នកគ្នាមើលបាទអ្នកគ្នាបាទ។